ឆ្លោះគ្នាផ្អើលពេញផ្លូវមនីវងព្រោះតែគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូធំបុករថយន្តពីក្រោយហើយជ្រុះកងដៃមានគេរើសស្របពេលមិត្តភ័ក្តិឃើញមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដែលបង្កមានការឆ្លោះប្រកែកគ្នាយ៉ាងផ្អើលពេញផ្លូវព្រះមនីវងបន្ទាប់ពីយុវជនម្នាក់បានជិះម៉ូតូធំយ៉ាងលឿនទៅបុកគូរថយន្តពីក្រោយបណ្ដាលឲ្យរថយន្តរបួសធ្ងន់ហើយបានជ្រុះកងដៃក៏ត្រូវបានគេរើសស្របពេលដែលមិត្តភ័ក្តិជនគ្រោះមកតាមពីខាងក្រោយឃើញក៏បានចោទថាមានគំនិតចង់យករបស់ជនគ្រោះហើយក៏ឆ្លោះគ្នាបែបផ្សាយតែម្ដងហេតុការណ៍ដ៏ភ្ញាក់ផ្អើលខាងលើគឺកើតឡើងនៅវេលាម៉ោង11យប់ថ្ងៃទី25ខែមេសានេះដែលស្ថិតនៅតាមបណ្ដោយផ្លូវព្រះមនីវង្សកែងផ្លូវលេខ294ក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌចំការមូលរាជធានីភ្នំពេញប្រជាពលរដ្ឋបានឃើញហេតុការណ៍បានលើកឡើងឲ្យដឹងថាមុននឹងមានរឿងហេតុការណ៍នេះកើតឡើងគឺយុវជនម្នាក់បានជិះម៉ូតូធំកម្លាំង 600cc ពណ៌ខ្មៅគ្មានស្លាកលេខបានធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមនីវង្សទីដៅពីត្បូងទៅជើងក្នុងល្បឿនយ៉ាងលឿនដូចហោះលើមកដល់ចំណុចកើតហេតុក៏ជ្រួតទៅបុកគរយន្តទំនើប Mac Chevrolet ពណ៌សពាក់ស្លាកលេខភ្នំពេញ PAL3806 ចំពីខាងក្រោយពេញទំហឹងបដាលឲ្យជនគ្រោះខ្ទាតចេញពីម៉ូតូជិត10ម៉ែត្ររត់ទៅមុខធុនហើយភ្លាមភ្លាមក៏ត្រូវបានរយុនសង្គ្រោះបន្ទាន់ដឹកយកទៅកាន់មន្ទីរពេទ្យតែពេលដែលជនគ្រោះជួបគ្រោះថ្នាក់ចរាចរណ៍ក៏បានជ្រុះកង់ដៃចេញពីខ្លួនដោយមានយុវជនប្រុសស្រី2នាក់ជិះម៉ូតូមកក្បែរបានរើសស្របពេលដែលមិត្តភ័ក្តិជនគ្រោះបានមកតាមពីខាងក្រោយឃើញបែបនេះក៏គិតថាយុវជនប្រុសស្រី2នាក់នោះមានគំនិតមិនល្អចង់យកកង់ដៃមិត្តភ័ក្តិរបស់ខ្លួនយកទៅទើបធ្វើឲ្យមានការជ្រុះប្រកែកគ្នានិងមានការដកសោម៉ូតូខាងអ្នករើសកង់ដៃនឹងបានវាយគ្នាម្នាក់មួយដៃពីរដៃទៅទៀតផ្អើលទៅដល់ប្រជាពលរដ្ឋដែលបានធ្វើដំណើរឆ្លងកាត់រួមទាំងសមាជិកចុះមកអន្តរាគមន៍ទៅដល់កន្លែងកាត់ហេតុភ្លាមៗបន្ទាប់ពីបានឆ្លុះប្រកែកគ្នាហើយអ្នកដែលរើសកងដៃបានប្រគល់កងដៃឲ្យទៅកាន់មិត្តភ័ក្តិរបស់ជនគ្រោះវិញហើយមិត្តភ័ក្តិជនគ្រោះក៏បានប្រគល់សោម៉ូតូឲ្យទៅក្រុមយុវជនដែលរើសកងដៃនោះចេញពីកន្លែងកាត់ហេតុទៀតក្រោយពីបញ្ចប់រឿងឆ្លោះគ្នានៅក្នុងករណីគ្រោះចរាចរណ៍នេះផងដែរសមាគមមូលដ្ឋានបានបន្តដោះស្រាយរឿងម៉ូតូធំបុករថយន្តពីខាងក្រោយដោយភាគីទាំងពីរសុទ្ធតែទាសំណងនៃការខូចខាតដូចគ្នាព្រោះរថយន្តនិងម៉ូតូសុទ្ធតែរងនឹងការខូចខាតធ្ងន់ធ្ងរដូចគ្នាតែចុងក្រោយនោះភាគីទាំងពីរក៏បានបញ្ចប់ត្រឹមតែយកម៉ូតូនិងរថយន្តចេញពីកន្លែងកាត់ហេតុតែប៉ុណ្ណោះ